រុស្ស៊ីថ្ងៃសៅរ៍ទី 24ខែធ្នូនេះក្រុមហ៊ុនអគ្គិសនីអ៊ុយក្រែនអេណេហ្គូអាតមបានអះអាងថាស្ថានីយ៍អគ្គិសនីនុយក្លេអ៊ែរហ្សាពូរីចាបានរងនឹងការបាញ់ប្លង់យ៉ាងដំណំបន្ថែមទៀតពីសំណាក់កងទ័ពរុស្ស៊ីនៅក្នុងរយៈពេល 24ម៉ោងចុងក្រោយមហន្តរាយដែលអាចបង្កឡើងដោយករណីបាញ់ប្លង់គ្រាប់ផ្ទុនផ្ទួននេះគឺវាអាចធ្វើឲ្យបែកធ្លាយសារធាតុអ៊ីដ្រូសែននិងធាតុវត្ថុសកម្មផ្សេងទៀតក្រ
ដោយសារតែការបាញ់ប្លង់គ្រាប់ផ្ទួនផ្ទួនទៅលើស្ថានីយ៍នេះអ្នកជំនាញបានថ្លែងការបារម្ភអំពីគ្រោះថ្នាក់នុយក្លេអ៊ែរត្រង់ទ្រីធំព្រោះស្ថានីយ៍នេះជាស្ថានីយ៍នុយក្លេអ៊ែរធំជាងទីបង្អស់នៅអឺរ៉ុបការពីថ្ងៃសុក្រទី28ប្រាំមួយសីហាលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរហ្សេលែនស្គីបានអំពាវនាវឲ្យស្វែងរកដំណោះស្រាយបញ្ជូនអ្នកជំនាញនៃទីភ្នាក់ងារធម្មពលនុយក្លេអ៊ែរអន្តរជាតិ
take what I hate and finally make a move. I think of you and all the shit you don't do.